ថ្ងៃនេះខ្ញុំមានប្រធានបទខ្លីៗដើម្បីជម្រាបជូនបងប្អូនអំពីអ្វីដែលលោកហ៊ុនសែនបានថ្លែងនៅក្នុងវេទិកាអង្គការសហប្រជាជាតិខ្ញុំក៏សង្កល់ឃើញពីលោកហ៊ុនសែនបានលើកឡើងចំណុចជាច្រើននៅក្នុងសន្និសីទនៃអង្គការសហប្រជាជាតិប៉ុន្តែខ្ញុំសូមលើកយក3ចំណុចដែលគាត់បាននិយាយនៅក្នុងកិច្ចប្រជុំរបស់អង្គការសហប្រជាជាតិហ្នឹងយកមកជជែកជាមួយបងប្អូនថាតើការនិយាយរបស់គាត់ហ្នឹងវាជាការពិតឬក៏យ៉ាងណាចំណុចទី1លោកហ៊ុនសែនបាននិយាយថាកម្ពុជាជាប្រទេសដែលមានសន្តិភាពពេញលេញប្រជាពលរដ្ឋខ្មែរកំពុងតែបានទទួលផលនៃសន្តិភាពពេញលេញនៅក្នុងប្រទេសកម្ពុជាបងប្អូនគិតមើលអ្វីទៅដែលហៅថាសន្តិភាពពាក្យថាសន្តិភាពវាទាល់តែមានសុវត្ថិភាពមានសេចក្តីសុខទាំងផ្លូវកាយទាំងផ្លូវចិត្តទៅដល់ប្រជាពលរដ្ឋប្រទេសនៅក្នុងសង្គមប្រជាធិបតេយ្យជាច្រើនដែលជាប្រទេសល្អល្អដែលជាប្រទេសប្រកាន់ប្រជាធិបតេយ្យដែលជាប្រទេសមានច្បាប់គេអត់តឹងតាន់ហ៊ានថាប្រជាពលរដ្ឋគេរស់នៅក្នុងមូលបសន្តិភាពដូចប្រទេសកម្ពុជាផងដូចជាបារាំងក្តីអាមេរិកក្តីអូស្ត្រាលីក្តីកាណាដាក្តីប្រទេសជាច្រើននៅក្នុងសហគមន៍អឺរ៉ុបអង់គ្លេសក្តីគេអត់ដែលហ៊ាននិយាយថាប្រជាពលរដ្ឋគេរស់នៅក្នុងសុខសន្តិភាពពេញលេញដូចនៅក្នុងប្រទេសកម្ពុជាទេប៉ុន្តែសម្រាប់ប្រទេសកម្ពុជារបបហ៊ុនសែនតែងតែអាងថាពលរដ្ឋរស់នៅក្នុងមូលបសន្តិភាពមូលបសន្តិភាពដោយគាត់អះអាងនៅអង្គការសហប្រជាជាតិអីជាដើមតែកន្លងមកក៏បងប្អូនធ្លាប់ឮដែរអំពីការអះអាងប៉ុន្តែយើងក៏លើកមើលមន្ត្រីមន្តវងក៏លើកមើលមន្ត្រីជិតជុំវិញហ៊ុនសែនដែលជាក្រុមធ្វើកែសន្តិភាពនឹងគេកំពុងធ្វើអីទី1នេតសវឿននេតសវឿនបានទិញសញ្ជាតិបរទេសទាំងគ្រួសារទី2អូពន់មនុស្សមនីរដ្ឋបានទិញសញ្ជាតិបរទេសទាំងគ្រួសារទី3ក្មួយហ៊ុនសែនដែលជាកូនហ៊ុនណេងបាទសួស្តីវ៉ានីមាសកូនហ៊ុនណេងបានទិញសញ្ជាតិរត់មកនៅអង់គ្លេសនឹងហើយដែលជាប្រទេសប្រជាធិបតេយ្យពិតប្រាកដចុះបើសិនជាកម្ពុជាជាប្រទេសដែលមានសន្តិភាពពេញលេញដោយតែរបបហ៊ុនសែនថានឹងហេតុអីបានជាមន្ត្រីនៅជិតហ៊ុនសែននឹងនាំគ្នាប្រះអាយុរត់មករស់នៅបរទេសហើយថ្មីថ្មីនឹងខ្ញុំឃើញអឹងប៊ុនហៅបានស្នើសុំសញ្ជាតិបរទេសនៅប្រទេសមួយនៅអឺរ៉ុបនឹងគេបដិសេធទៅទៀតសំណួរថាបាទជំរាបសួរនេះណាណានេះបាទសំណួរថាបើសិនជាប្រទេសយើងជាប្រទេសពេញលេញមានសន្តិភាពពេញលេញហេតុអីបានជាពួកធ្វើកែសន្តិភាពនឹង
នាំគ្នារត់ប្រាស់អាយុមករស់នៅក្រៅប្រទេសទិញសញ្ជាតិបរទេសអានឹងបានន័យថាវាជាសន្តិភាពកុហកកំថាឡើយប្រជាពលរដ្ឋភាគច្រើនដែលព្យាយាមចង់ចេញមករស់នៅក្រៅប្រទេសសូម្បីតែពួកអង្គញាមហាសិទ្ធិមន្ត្រីធំធំនៅក្នុងរបបហ៊ុនសែននឹងក៏នាំគ្នាទិញសញ្ជាតិរត់មករស់នៅបរទេសដែរឥឡូវយើងក្លែកទៅមើលប្រជាពលរដ្ឋនៅក្នុងសង្គមយើងវិញនៅក្នុងសង្គមយើងវិញដែលហ៊ុនសែនអះអាងថាកំពុងសបាយរីករាយជាមួយសុខសន្តិភាពនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នថាតើគាត់កំពុងតែសបាយបែបណាទី1បងប្អូនបងប្អូនឃើញហើយអ្វីដែលគេហៅថាសន្តិភាពនោះគឺសន្តិភាពប្លន់ផ្ទះប្លន់ដីប្រជាពលរដ្ឋនៅស្ទើរទូទាំងប្រទេសហើយជាញឹកញាប់ប្រជាពលរដ្ឋឡើងទៅសុំការអន្តរាគមន៍ពីថៅកែសន្តិភាពឈ្មោះហ៊ុនសែននឹងគឺមិនដែលទទួលបានការអន្តរាគមន៍ទៅឲ្យពួកគាត់ទេផ្ទុយទៅវិញរបបហ៊ុនសែនតែងតែជួយទៅដល់ក្រុមដែលបានប្រព្រឹត្តបទល្មើសរំលោភបំពានឆក់ប្លន់ដីធ្លីទ្រព្យសម្បត្តិប្រជាពលរដ្ឋពួកអីពីព្រោះពួកទាំងអស់នឹងគេបានផ្ដល់នៅសួយសារអាករទៅដល់ហ៊ុនសែននៅក្នុងពេលដែលហ៊ុនសែនកាងឲ្យពួកគេប្រព្រឹត្តបទល្មើសធ្វើទុកបុកម្នេញវាយដំច្រំធាក់ទៅដល់ប្រជាពលរដ្ឋជាក់ស្ដែងបច្ចុប្បន្ននេះស្ថានភាពដែលបងប្អូនបានដឹងបានឮទាំងអស់គ្នាករណីកូតកោណាកាវើលគ្នាពិបាកវេទនាមែនតែនបើទោះជាយ៉ាងណាយើងឃើញថាពួកគាត់កំពុងតែខិតខំតស៊ូដោយអហិង្សានៅក្នុងក្រោមដំបូលសន្តិភាពបែបភ្នោខ្មោចនៃប្រទេសកម្ពុជាសន្តិភាពមួយទៀតដែលយើងចង់និយាយគឺការបញ្ចេញមតិវាមិនដែលប្រទេសសន្តិភាពអីគ្រាន់តែនិយាយក៏ត្រូវបានជាប់គុកជាប់ច្បាប់ដោយរបបហ៊ុនសែននោះទេតែនៅក្នុងសង្គមកម្ពុជាមានអ្នកដែលទទួលរងនៅការធ្វើទុកបុកម្នេញចាប់ដាក់ពន្ធនាគារព្រោះតែការបញ្ចេញបន្តិមតិតាម Facebook តាម TikTok អីជាច្រើននេះឬដែលហៅថាប្រទេសសន្តិភាពបាទនេះជាចំណុចមួយដែលយើងទាំងអស់គ្នាគួរជួយពិចារណាថាតើការអាងរបស់ហ៊ុនសែននៅក្នុងវេទិកាអង្គការសហប្រជាជាតិនឹងវាមានការពិតក្នុងកម្រិតណាឬក៏គ្រាន់តែជាការបោកកុហកបរទេសនិងប្រជាពលរដ្ឋបាទសួស្តីចចកខ្មៅបាទសួស្តីសំសក់បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងចូលមកដល់ចំណុចទី2ចំណុចទី2ហ៊ុនសែនបាននិយាយថាកម្ពុជាជាប្រទេសដែលនាំស្បៀងចេញនាំស្បៀងចេញមកសហគមន៍អន្តរជាតិយើងស្ដាប់មើលទៅវាហាក់ដូចជាប្រទេសមួយដែលមានផលិតផលល្អល្អឬក៏នាំស្បៀងអាហារល្អល្អស្របទៅតាមស្តង់ដារបរទេសដែលនាំចេញមកក្រៅប្រទេសប៉ុន្តែបងប្អូន
រលឹកឡើងវិញថានៅពេលដល់រដូវកាលនៃការប្រមូលកសិផលរបស់ប្រជាកសិករម្ដងម្ដងថាតើប្រជាកសិករលោកប្រឈមក្នុងកម្រិតណាដល់រដូវប្រមូលផលស្រូវអត់ទីផ្សារដល់រដូវប្រមូលផលពោតអត់ទីផ្សារដល់រដូវប្រមូលផលស្វាយអត់ទីផ្សារមួយឆ្នាំប្រជាពលរដ្ឋគាត់ចាក់ចោលពោតក្តីស្វាយក្តីជាពិសេសស្វាយដឹកទាំងឡានយកទៅចាក់ចោលព្រោះតែអត់ទីផ្សារអត់មានទីផ្សារឲ្យប្រជាពលរដ្ឋមិនត្រឹមតែគ្មានទីផ្សារឲ្យប្រជាពលរដ្ឋម្ដងមកកាលមន្ត្រីនៃរបបហ៊ុនសែនតែតែធ្វើការស្ដីបន្ទោសទៅប្រជាពលរដ្ឋទៅទៀតថាអូមកពីស្រូវនឹងមិនគ្រប់ទឹកមកពីស្វាយនឹងវាខុសរដូវណាមកពីទានឹងវាប៉ោងច្រើនពេករកទីផ្សារឲ្យមិនទាន់អីជាដើមវាទាំងអស់នឹងវាសុទ្ធតែជារឿងដែលយើងជួបនៅក្នុងប្រទេសកម្ពុជាទាំងអស់គ្នាប៉ុន្តែនៅលើឆាកបរទេសនៅលើឆាកអន្តរជាតិប្រហែលជាសហគមន៍អន្តរជាតិខ្លះគេដឹងក្នុងកិច្ចប្រជុំនឹងគេដឹងអំពីការវិវត្តទៅនយោបាយនៅកម្ពុជានិងសេដ្ឋកិច្ចវាវិវត្តទៅដោយរបៀបណានឹងគឺគេដឹងប៉ុន្តែគេចេះតែអង្គុយទៅពីព្រោះអាកអីហ្នឹងគេគឺជាកអីតំណាងប្រទេសគេគេអង្គុយស្ដាប់ហ៊ុនសែនភូតហ៊ុនសែនកុហកទៅវាមិនខាតមិនចំណេញអីទេប្រភេទវេលានៃកិច្ចប្រជុំរបស់គេរងចាំស្ដាប់អ្នកផ្សេងទៀតអីចឹងណាហ្នឹងហើយហើយខ្ញុំមិនមានអ្វីដែលជាការអត្ថាធិប្បាយឲ្យច្រើនជាងនេះទេប៉ុន្តែគាត់តែចង់ឲ្យបងប្អូនធ្វើការពិចារណាពីសន្ទរកថារបស់លោកហ៊ុនសែននៅក្នុងកិច្ចប្រជុំហ្នឹងថាតើហ៊ុនសែនបានយកការពិតទៅនិយាយនៅអង្គការសហប្រជាជាតិក្នុងកម្រិតណាទោះទៅវិញប្រសិនបើហ៊ុនសែនបានថ្លែងប្រាប់គេថាកម្ពុជាវាអាចមានបញ្ហានៃការនាំចេញដូចជាអង្ករក្តីដូចជាស្វាយក្តីពីព្រោះទីផ្សារនៅមានចង្អៀតហើយអំពាវនាវឲ្យសហគមន៍អន្តរជាតិអីហ្នឹងគេជួយបើកចំហទីផ្សារវាល្អជាជាងទៅអ៊ូតប្រាប់គេថាខ្លួនប្រទេសខ្លួនជាប្រទេសដែលនាំស្បៀងចេញអីធ្វើបែបលយអាហ្នឹងគេហៅថាអ្នកសុំទានបែបលយអ្នកសុំទានបែបកលីបប៉ុន្តែតាមការពិតកម្ពុជាប្រឈមនឹងការនាំចេញសពបែបយ៉ាងដែលមករដូវកាលប្រជាពលរដ្ឋអត់អាចមានទីផ្សារសម្រាប់នាំកសិផលនាំផលិតផលអីចេញទេប៉ុន្តែរឿងដែលកម្ពុជាអស្ចារ្យនោះបាទសុស្រីបងអេរិកកម្ពុជាធ្វើបាននោះគឺការនាំឈើចេញហើយនាំឈើចាក់ថ្មចូលអាហ្នឹងវាជាសច្ចភាពណាយើងឃើញថាកម្ពុជាធ្វើបានការកាប់បំផ្លាញព្រៃឈើការនាំឈើចេញទាំងឡានបាទទីបំផុតសំបីតែឈើចាក់ថ្មក៏កម្ពុជានាំចូលពីបរទេសយកទៅប្រើឈើចាក់ថ្មចកឹះអីជាដើមកម្ពុជានាំចូលពីបរទេសយកទៅប្រើហ្នឹងកម្ពុជាអាចធ្វើបានបាទចំណុចមួយទៀតគឺហ៊ុនសែនបានអះអាងថាសេដ្ឋកិច្ចកម្ពុជាគឺមានកំណើនរហមានកំណើនខ្ពស់7ចុចជាងជារៀងរាល់ឆ្នាំអីជាដើមបងប្អូនមើលប្រទេសដែលមានកំណើនសេដ្ឋកិច្ចខ្ព
ពោះគេកាត់សម្គាល់ទៅលើប្រជាពលរដ្ឋមានការងារធ្វើប្រជាពលរដ្ឋមានការងារធ្វើមានចំណូលគ្រប់គ្រាន់សម្រាប់ទ្រទ្រង់ជីវភាពនិងមានចំណូលគ្រប់គ្រាន់សម្រាប់ដោះបំណុលធនាគារឥឡូវបងប្អូនកលែកមើលថាតើប្រជាពលរដ្ឋខ្មែរមានការងារធ្វើគ្រប់ទេអ្នកខ្លះគ្មានលទ្ធភាពគ្មានសមត្ថភាពចេញមកក្រៅប្រទេសនៅធ្វើការក្នុងស្រុកខ្មែរបានព្រឹកខ្វះល្ងាចបានព្រឹកខ្វះល្ងាចហើយអ្នកដែលមានលទ្ធភាពមកមើលរត់មកស្រុកគេអស់ហើយនៅថៃរាប់លានអ្នកធ្វើកម្មករនៅថៃហើយកម្មករភាគច្រើនមកនឹងអត់ជំនាញទៀតមកធ្វើកម្មករប្រើកម្លាំងដើម្បីដូរយកកម្រៃទៅដោះស្រាយជីវភាពកម្មករពួកគេភាគច្រើនប្រទេសគេភាគច្រើនគេបដិសម្ដាមនុស្សឲ្យមានជំនាញអញ្ចឹងកាលណាគេចេញទៅធ្វើការនៅក្រៅប្រទេសក្តោយគេធ្វើជាគេធ្វើទៅតាមជំនាញគេបានទទួលប្រាក់ខែខ្ពស់ជាងអ្នកដែលអត់ជំនាញដែលទៅធ្វើការដោយកម្លាំងដូចបងប្អូនប្រជាពលរដ្ឋខ្មែរយើងពលករយើងជាច្រើនដែលចេញមកធ្វើការនៅបរទេសជាពិសេសនៅប្រទេសថៃហ្នឹងគាត់អត់មានជំនាញទេតែដល់ធ្វើកម្មករគេរាប់លានអ្នកសុខថាសេដ្ឋកិច្ចរីកចម្រើនរបៀបម៉េចបើមួយថ្ងៃឃើញតែប្រជាពលរដ្ឋដែលមានចំនួន10លានអ្នកជាងនឹងសម្រុបចេញមកក្រៅប្រទេសរកការងារធ្វើគ្រប់តាពេលគ្រប់វេលានេះសេដ្ឋកិច្ចនឹងវារីកចម្រើនសម្រាប់ណាខ្ញុំនឹងសរុបចុងក្រោយថាសេដ្ឋកិច្ចរីកចម្រើននៅក្នុងប្រទេសកម្ពុជាអ្នកណាជាអ្នកបានទទួលផលហើយអ្នកណាដែលអ្នកមិនទទួលផលនៅចុងបញ្ចប់ពីនៃការផ្សាយរបស់ខ្ញុំនឹងសរុបក្រៅតែពីការចាក់ចេញមកប្រទេសថៃក៏មានចេញមកប្រទេសកូរ៉េក្តីប្រទេសជប៉ុនក្តីបើថាចេញមកអឺរ៉ុបនឹងវាពិបាកគេមកអឺរ៉ុបឬក៏ទៅអាមេរិកទៅអីទៅរត់ទៅរកការងារនឹងពិបាកគេនឹងគេមិនផ្ដល់ទឹកថាការឲ្យពីព្រោះវាកម្ពុជាវាជាប្រទេសមួយដែលមាននយោបាយការទូតទាបវាអត់អាចគេផ្ដល់សិទ្ធិសេរីភាពក្នុងការដើរហើរអីមកអឺរ៉ុបមកអាមេរិកកាណាដាអីបានទេគេគឺទឹកថាការតឹងរឹងគឺពួកគាត់មិនអាចនឹងចេញមកដើម្បីរកការងារធ្វើទេគឺប៉ុន្តែគាត់អាចចេញទៅប្រទេសកូរ៉េប្រទេសជប៉ុនប្រទេសហ្វីលីពីនប្រទេសថៃដែលទៅធ្វើជាកម្មករទៅធ្វើការឲ្យគេភាគច្រើនបងប្អូនមកកូរ៉េមួយចំនួនអាចមានជំនាញខ្លះក្នុងការតែទៅធ្វើការឲ្យគេទាំងនេះយើងបានបង្ហាញឲ្យឃើញអំពីការអះអាងពីការកំណើនសេដ្ឋកិច្ចការកំណើនសេដ្ឋកិច្ចតែប្រជាពលរដ្ឋនាំគ្នារត់មកធ្វើការនៅក្នុងប្រទេសគេហ្នឹងវាជាការបង្ហាញថាហ៊ុនសែនកំពុងតែកុហកដែលប្រទេសជិតខាងគេដឹងហើយថាហ៊ុនសែនកំពុងតែនិយាយកុហកនៅអង្គការសហប្រជាជាតិខណៈប្រជាពលរដ្ឋខ្លួនមកដបស្វារកការងារធ្វើឲ្យមិនបានហើយស្រាប់តែមកអួតនៅអង្គការសហប្រជាជាតិថាប្រទេសខ្លួនឯងមានកំណើនសេដ្ឋកិច្ចឥឡូវយើងក៏លើកទៅមើលប្រជាពលរដ្ឋនៅក្នុងស្រុកមានប្រមាណអ្នកដែលមានលទ្ធភាពគ្រប់គ្រាន់ក្នុងការដោះបំណុលធនាគារមានប្រមាណអ្នកដែលមានការងារសមរម្យហើយមានប្រាក់ខែអាចដោះបំណុលធនាគារអាចចិញ្ចឹមខ្លួនបានសមរម្យវាអត់មាន
វាមានក្នុងកម្រិតតិចបំផុតក្នុងចំណោមប្រជាពលរដ្ឋជាង10លានអ្នកដូច្នេះបើការគណៈអះអាងថាជាប្រទេសដែលមានកំណើនសេដ្ឋកិច្ចវាជារឿងកុហកបោកប្រាស់ហើយវាជារឿងគួរឲ្យអស់សំណើចបំផុតបងប្អូនចំណូលនៅប្រទេសមួយចំនួននៅក្នុងប្រទេសអឺរ៉ុបយើងមិនចាំបាច់និយាយថាជាអ្នកដែលមានជំនាញទេសូម្បីតែអ្នកបោះជូតក៏មួយម៉ោងគាត់អាចទទួលបាន20ដុល្លារជាង7 30ដុល្លារដែរនឹងចំណូលសម្រាប់ប្រទេសគេប៉ុន្តែរដ្ឋាភិបាលគេមិនដែលឧតចងែងចងាងថាអូប្រទេសគេជាប្រទេសដែលមានកំណើនសេដ្ឋកិច្ចខ្ពស់ហើយប្រទេសអិចក្លាសេដ្ឋកិច្ចហង្សសេដ្ឋកិច្ចគឺគេអត់ដែលទៅហ៊ាននិយាយអញ្ចឹងទេអ្វីដែលជាការខិតខំប្រឹងប្រែងរបស់គេគឺគេខិតខំធ្វើយ៉ាងណាឲ្យកំណើនសេដ្ឋកិច្ចហ្នឹងកើនឡើងឲ្យបានខ្ពស់ឲ្យមានចំណូលទៅដល់ប្រជាពលរដ្ឋគេឲ្យសមរម្យក្នុងការចំណាយនៅលើទីផ្សារបច្ចុប្បន្នប៉ុន្តែសម្រាប់យើងមើលប្រជាពលរដ្ឋយើងមានចំណូលសមល្មមក្នុងការចំណាយទៅលើកំណើនទីផ្សារបច្ចុប្បន្ននេះវាទៅអត់រួចសាំងឡើងថ្លៃសម្ភារៈឧបភោគបរិភោគទំនិញទីផ្សារឡើងថ្លៃប៉ុន្តែប្រាក់ខែអត់ឡើងនៅក្នុងប្រទេសកម្ពុជាហើយកលែងមកមើលមេដឹកនាំនិយាយពីអ៊ូតនោះអ៊ូតមួយឆ្នាំនិយាយពីកំណើនសេដ្ឋកិច្ចអីណាកើនឡើងរាប់រយលានហើយបើសិនជាថាការកាត់បន្ថយភាពក្រីក្រអីសិតតែ 90% ជាងនៅក្នុងប្រទេសនៅអ្នកក្រីក្រហ្នឹងវាតែ 2-3% ឯនៅក្នុងប្រទេសនេះវាជារឿងបោកកុហកសុទ្ធនេះវាគួរឲ្យអាម៉ាស់ដែលយើងទាំងអស់គ្នាមានមេដឹកនាំបោកកុហកជាសកលបោកកុហកក្នុងប្រទេសมันអស់ចិត្តមកកុហកភូតផលទៅដល់សហគមន៍អន្តរជាតិទៀតវាជារឿងអាម៉ាស់ឥឡូវនិយាយពីកំណើនសេដ្ឋកិច្ចថាតើកំណើនសេដ្ឋកិច្ចហ្នឹងវាកើនមែនឬក៏មិនកើនការពិតវាកើនមែនសេដ្ឋកិច្ចកើនប៉ុន្តែចំណូលដែលបានពីការកើនសេដ្ឋកិច្ចហ្នឹងបានទៅលើអ្នកណាទី1បងប្អូនមើលពួកអង្គការថ្មីថ្មីហ្នឹងហើយពួកអង្គការថ្មីថ្មីមានលេងវត្ត្រាមានព្រៀបសវត្តមានខេមរៈសេរីមុនមានអីយឹមត្រាសង់អីមានហេងឡុងមានអីកំណើនសេដ្ឋកិច្ចហ្នឹងវាបានកើនទៅដល់អ្នកទាំងអស់ហ្នឹងតើអាកើនហ្នឹងវាកើនរបៀបម៉េចគឺកើនពួកអង្គការមហាសេដ្ឋីដែលជួយលាងលុយឲ្យហ៊ុនសែននឹងកើនមួយទៀតគឺកើនទៅដល់ពួកកេងប្រវ័ញ្ចទ្រព្យសម្បត្តិជាតិកាប់បំផ្លាញព្រៃឈើមានទ្រីភិបមានលំបណ្ណាអីជាដើមអានោះគឺកើនសម្រាប់តែអ្នកដែលនៅចិត្តហ៊ុនសែនកើនសម្រាប់តែក្រុមគ្រួសារហ៊ុនសែនកើនសម្រាប់តែអ្នកដែលរកផលប្រយោជន៍ឲ្យហ៊ុនសែនហើយបានចំណាយខ្លះអានឹងវាកើនមែនប៉ុន្តែជាសច្ចភាពប្រជាពលរដ្ឋបច្ចុប្បន្នបងប្អូនមិនថាបងប្អូនខ្ញុំបងប្អូនគេទេសួរទៅថាចំណូលបច្ចុប្បន្នអាចត្រូវទ្រាំសមបានសមរម្យទេនៅក្នុងជីវភាពគឺទៅអរុយទេណាគឺមានចំណូលពួកគាត់មានចំណូលតិចមែនទែនក្នុងការចំណាយក្នុងការត្រូវទ្រាំការចំណាយប្រចាំថ្ងៃរបស់គាត់ហ្នឹងហើយដូច្នេះអ្វីដែលខ្ញុំចង់និយាយអំពីលោកហ៊ុនសែនថ្ងៃនេះគឺចង់ប្រាប់ទៅបងប្អូនថាហ៊ុនសែនមិនត្រឹមតែកុហកយើងនៅក្នុងប្រទេសទេ
សំបីតែនៅវេទិកាអង្គការសហជីវជាតិក៏បាននិយាយកុហកដែរនេះជាព័ត៌មានខ្លះៗដែលខ្ញុំបានតាមដានអំពីកិច្ចប្រជុំអំពីការនិយាយរបស់ហ៊ុនសែនទៅលើនៅក្នុងកិច្ចប្រជុំរបស់អង្គការសហជីវជាតិក្នុងពេលថ្មីនេះបាទអរគុណច្រើនចំពោះការតាមដានទស្សនាដោយសារពេលវេលាខ្ញុំក៏ត្រូវចេញទៅក្រៅផងដែរក៏សូមជម្រាបលាបងប្អូននៅក្នុងពេលនេះក្នុងរដូវបុណ្យភ្ជុំឆ្លងភ្ជុំខាងមុខនេះសូមឲ្យបងប្អូនធ្វើដំណើរទៅជួបជុំគ្រួសារបានសម្បកបជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនអរគុណច្រើនជម្រាបលា